ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសបានមកជួបគ្នាជាថ្មីនៅព័ត៌មានកំសាន្តមួយដែលមានចំណងជើងថាពេជ្រសុភាបង្ហើបពីដំណឹងចិត្តចូលរោងការជាមួយឈឹមសក្តាចាសគណៈពេដែលតារាចម្រៀងប្រចាំផលិតកម្មចាសហងមាសនាងពេជ្រសុភាបានបង្ហោះសារនៅលើបណ្ដាញ Instagram របស់ខ្លួនថានាងចិត្តដល់ថ្ងៃចូលរោងការជាមួយតារាសម្ដែងវ័យក្មេងគឺលោកឈឹមសក្តានោះគឺជាដំណឹងមួយបានធ្វើឲ្យមហាជនចានឹងប្រិមិត្តអ្នកគាំទ្រភ្ញាក់ផ្អើលបើទោះបីជាគេដឹងថាតារាចម្រៀងរូបនេះបានភ្ជាប់ទំនាក់ទំនងស្នេហាក្រៅឆាកជាមួយគ្នាក៏ដោយចាជាការកត់សម្គាល់នៅលើបណ្ដាញសង្គម Instagram ពេជ្រសុភាបានបង្ហោះរូបភាពជាមួយលោកឈឹមសក្តាជាមួយនឹងសារដ៏ភ្ញាក់ផ្អើលថាចិត្តដាល់ថ្ងៃហើយថែរៀងតិចខ្លាចអត់ស្អាតតាមរយៈសារដ៏មានអត្ថន័យនេះត្រូវបានគេយល់ថាគូស្នេហ៍មួយនេះទំនងជាចិត្តចូលរោងការជាផ្លូវការហើយខណៈពេលដែលចំណងស្នេហ៍របស់ពួកគេកាន់តែមានភាពផ្អែមល្ហែមចាយ៉ាងណាក៏ដោយបើទោះបីពេជ្រសុភាមិនបានបញ្ជាក់រឿងរ៉ាវពិតប្រាកដនៅពេលមានការជជែកសួរក៏ដោយប៉ុន្តែដំណឹងនេះបានคล้ายទៅជាការចាប់អារម្មណ៍និងការអបអរសាទរពីប្រិមិត្តគាំទ្រជាច្រើនផងដែរចាតារាចម្រៀងរូបស្រស់ពេជ្រសុភាបានសាងស្នេហ៍ជាមួយតារាសម្ដែងលោកឈឹមសក្តាដែលធ្វើឲ្យមហាជនចាគ្រប់មជ្ឈដ្ឋានទូទៅមានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងចង់ឃើញគូស្នេហ៍នេះដឹកដៃគ្នាចូលរោងការចាសូមរំលឹកថាក្រោយពីរៀបការជាមួយអនិកជនខ្មែរនៅអាមេរិកឈ្មោះឡាវឆលីកាលពីថ្ងៃទី5ចាខែកុម្ភៈឆ្នាំ2015គឺមិនយូរប៉ុន្មាននៅចុងឆ្នាំ2016តារាចម្រៀងចាពេជ្រសុភាមានចំណងស្នេហាថ្មីជាមួយនឹងចាតារាសម្ដែងនិងម៉ូដែលលោកឈឹមសក្តាព្រមជាមួយនឹងការប្រកាសយ៉ាងក្លាហានថាចំណងអាពាហ៍ពិពាហ៍របស់អ្នកនាងបានលែងលះដាច់ស្រេចហើយចាចំណែកតារាសម្ដែងលោកឈឹមសក្តាក៏ធ្លាប់បានអះអាងតាមរយៈការសរសេរសារនៅលើគណនីផ្ទាល់ខ្លួនកន្លងមកថារវាងលោកនិងពេជ្រសុភាពិតជាបានស្រឡាញ់គ្នាដោយលោកប្រកាសថាពេជ្រសុភាគឺជាមនុស្សសំខាន់ក្នុងជីវិតរបស់លោកនឹងថាលោកសប្បាយចិត្តបំផុតដែលត្រូវបាននារីម្នាក់គឺពេជ្រសុភាទទួលយកចំណងស្នេហ៍របស់ខ្លួនចំណែកអ្នកនាងពេជ្រសុភាក៏ធ្លាប់អះអាងថាតារាប្រុសរូបនេះជាចំណែកសំខាន់ធ្វើឲ្យជីវិតមានន័យជាពិសេសគឺពាក្យសម្ដីនិងទង្វើរ៉ូមែនទិកដែលលោកផ្ដល់ឲ្យដែលនាងប្រកាសថាមិនធ្លាប់បានទទួលពីបុរសដែលនាងស្រឡាញ់កន្លងមកនោះឡើយចាអញ្ចឹងតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា